ពេលបច្ចុប្បន្នសិស្សនិស្សិតដែលកំពុងសិក្សាទៅលើផ្នែក Programming តែងតែចាំមានពេលក្នុងការអនុវត្តទៅលើកិច្ចការផ្ទាល់ខ្លួនក៏ប៉ុន្តែសិស្សនិស្សិតតែងតែជួបបញ្ហាពិបាកក្នុងការស្វែងរក platform ល្អមួយដែលអាចជួយពួកគេអាចប្រើប្រាស់និងអនុវត្តទៅលើជំនាញ coding របស់ពួកគេតែបច្ចុប្បន្នយើងកំពុងចូលទៅកាន់សតវត្សថ្មីដែលជាបច្ចេកវិទ្យាបានធ្វើឲ្យការរៀន coding កាន់តែងាយស្រួលរហ័សនិងប្រសើរជាងមុនដោយឃើញតម្រូវការនេះក្រុមរបស់យើងបានបង្កើតនូវ platform មួយដែលមានឈ្មោះថា Code Campus សូមស្វាគមន៍ការមកកាន់ Code Campus។ Code Campus គឺជា platform coding challenge មួយដែលផ្ដោតទៅលើការហ្វឹកហាត់ algorithm ដែលជួយឲ្យសិស្សានុសិស្សអនុវត្តទៅលើជំនាញ coding ឲ្យកាន់តែខ្លាំង។ Code Campus អ្នកអាចហ្វឹកហាត់ coding problem ពីងាយស្រួលរហូតដល់កម្រិតពិបាកដើម្បីធ្វើឲ្យអ្នកមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាជាក់ស្ដែង។អ្នកដោះស្រាយបញ្ហា Code Campus នឹងផ្ដល់ hint ដើម្បីជួយណែនាំឲ្យអ្នកគិតតាមទិសដៅដែលត្រឹមត្រូវដើម្បីឲ្យអ្នកក្លាយជាអ្នកគិតដ៏អស្ចារ្យនិងមានភាពច្នៃប្រឌិតនៅក្នុងការសរសេរកូដ។បន្ទាប់ពីអ្នកសរសេរកូដរួចអ្នកអាចចុច Run ដើម្បីតេស្តកូដរបស់អ្នកជាមួយនឹង test case នោះវានឹងដំណើរការលទ្ធផលភ្លាមៗតាមរយៈ input និង expect output ដើម្បីប្រៀបធៀបថាlogic របស់អ្នកត្រឹមត្រូវឬអត់បើសិនបើlogic ត្រឹមត្រូវកូដរបស់អ្នកនឹងទទួលបាន accepted ដូចដែលបង្ហាញនៅលើអេក្រង់ទៅទៀត submission នឹងបង្ហាញអ្នកឃើញអំពី submit add language និង and star បន្ថែមពីលើនេះទៅទៀតជាមួយនឹង submission history អ្នកអាចតាមដានការវិវត្តរបស់ខ្លួនពីការសរសេរកូដដំបូងរហូតដល់ការទទួលបានលទ្ធផល accept ចំពោះ leaderboard អនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចប្រកួតប្រជែងជាមួយអ្នកអនុវត្តផ្សេងៗទៀតដើម្បីលើកកម្រិតសមត្ថភាពពង្រឹងចំណង់ចំណូលចិត្តនិងសមត្ថភាពដោះស្រាយបញ្ហាសម្រាប់សិស្សនិស្សិត Code Campus ផ្ដល់នូវបទពិសោធន៍សិក្សាដែលរួមបញ្ចូលទាំងភាពសប្បាយការប្រកួតប្រជែងបង្កើតចំណេះដឹងនិងការអនុវត្តជាក់ស្ដែងក្នុងពេលតែមួយ។